តិចច្រឡំថានៅអាមេរិកអត់មានអំពិលទឹកអ្នកនរគ្នាអ្នកអំពិលទឹកហើយអ្នកនរគ្នាដឹងអត់អំពិលទឹកហ្នឹងគឺខ្ញុំបានពីផ្ទះអ៊ីខ្ញុំមកប៉ុន្តែខ្ញុំអត់ដឹងថាអ៊ីខ្ញុំគាត់យកបានមកពីណានេះវាសាច់ល្អខ្លាំងមែនតើហ្មងអឺឆ្ងាញ់គាត់ឲ្យខ្ញុំបានតែប៉ុណ្្នឹងមកហើយបានតិចដែរចែកគ្នាអឺនិយាយពីថាអារបស់កម្រកម្រចេះនិយាយពីថាចូលចិត្តអើយចូលចិត្តខ្ញុំមកនេះយូរណាខ្ញុំមកដល់3 4 5ឆ្នាំអ្នកនរគ្នាមិនតានេះមិនដែលបានជួប7ទឹកទេលើកទី1ហ្មងឆ្នាំណាទេខ្ញុំជួបបានព្រីងអ្នកនរគ្នាគេឲ្យខ្ញុំដែរតែមិនដឹងថាគេទិញមកពីណាណាតែឆ្នាំនេះបាន7ទឹកមើលសាច់ល្អណានេះស្រួយហើយនេះខ្ញុំបេះមកទៅសបកវាអន់ណាវាមិនស្រស់ស្អាតទេចាំថាខាងក្រៅសបកវាអត់ស្រស់ស្អាតតែខាងក្នុងសាច់គេល្អឆ្ងាញ់។